đám chăn 2024 này chỉ về đại cầm hôn phần lật lan Việt Nam VinFast cả lộc tiệp xa khăng mình tên đại thuê thay cả lộc tới Việt Nam bậc cả thanh sang song rung chạ tìm môi nền lợi tức đầy bờ tiền đĩa chỉ môi thực prap proman pram roi liên lá sầm rập đầm nạc ca đầm bốn đường chieng 2024 liên sầm rập nở pe nạc cột ដឹកមីសេតទើនឹងផលចំណេញនៅក្នុងមុខរោងចក្រឡានវៀតណាមនៅឥណ្ឌាថ្មីឲ្យបង្កើតការងារជូនប្រជាជននឥណ្ឌាប្រមាណ 23,000 ទៅ 23,500នាក់នៅក្នុងស្រុកនិងមានសមត្ថភាពខ្ពស់បន្ទាប់ពីរោងចក្រវៀតណាមអាចផលិតរថយន្តបានចន្លោះពី 100,000 ប្រាំ 100,000 គ្រឿងទៅ 200,000 ប្រាំ 100,000 គ្រឿងដែលជាទូរលេខមួយធំសម្បើមខ្លាំងមែនទែនសម្រាប់ក្រុមហ៊ុនវីនហ្វាមកដល់ថ្ងៃទី10ខែមករាឆ្នាំ 2024 មកភ័យ3នេះនៅព្រឹត្តិការណ
Consumer Electronics Show នៅ Las Vegas ឆ្នាំនេះ VinFast កំពុងតែទទួលបានប្រជាប្រិយភាពនិងផលចំណេញ marketing បានច្រើនខ្លាំងមែនទែន ព្រោះ YouTuber បរទេសនិងសារព័ត៌មានជាច្រើនបានចុះផ្សាយអំពីឡាន VinFast ដែលឥតគិតថ្លៃតែម្ដង អមជាមួយ Pickup SUV នេះគេឃើញមានកូនឡានតូចច្រឡឹងមួយទៀត Model VS3 របស់ VinFast បង្ហាញខ្លួនមកជាមួយទៅដែរ គូបញ្ជាក់ដែរថាកាលពីខែវិច្ឆិកាឆ្នាំ 2022 កន្លងទៅ ក្រុមហ៊ុនផលិតឡានវៀតណាម VinFast ក្លបបានលក់រថយន្តចេញប្រមាណ 699 គ្រឿងទៅកាន់ប្រទេសនៅអាមេរិកនិងប៉ៃអឺរ៉ុបផ្សេងទៀតរួចមកហើយ ដែលកាលនោះវិបត្តិកូវីដនៅតែបន្តតិចតួចតែឡានវៀតណាមអាចលក់ចេញបានធូរបានក៏លោកទីផ្សារបរទេសចេះលួយឲ្យ YouTuber ល្បីៗ មក review ឡាន VinFast ឡើងប្រងព្រឹត្តនៅក្រៅប្រទេសផងដែរ ហើយឥឡូវនេះក្រុមហ៊ុនវៀតណាមកំពុងតែបោះទុនវិនិយោគ ក៏ដូចជាសាងសង់រោងចក្រនៅប្រទេសឥណ្ឌា ហើយទើបតែចេញនៅរថយន្ត Pickup ប្រភេទ Prototype នៅថ្ងៃអនាគតមួយទៀត អញ្ចឹងចាំមើលថាតើឡានអគ្គិសនី Pickup មួយនេះនឹងចេញលក់នៅលើទីផ្សារដែរអត់ អរគុណជួបគ្នានៅវីដេអូក្រោយ